โอ้สองตานี่นะเกี่ยวบาวจุ่มมือชื่อสละชื่อสดใสเลือดเจียดอาซิดยังบานปลาดุยไทยเป็นกิโลนะจมบันเล็บธนาคารสองตานี่จีให้บัดจกอาหารว่าไงนี่ชื่อเจี๊ยดังตับราต้นมีสัมผัสรอแมนผลิตภัณฑ์5 2 ตากระปุกแต่ลุกได้คลั่งแบนเต้นอาเต้นแต่จนได้ชื่อสลักสอดไส้จกได้จกเจิกเลิกเจียดอาซิดทำผิวมะลังได้อัดมาได้ซาก็ชื่อจกจับนะลูกตาหลุกยอยกลมบรอมผลิตภัณฑ์5 2 ตานี่เล็บแต่ปีไงใบไงเขียมตันเนียบางท้าเปล่าตึกดักบัดชื่อแต่ดองผลิตภัณฑ์ซ้ำเจงมาบิทอมมาเจ็ดมาปีประเทศบรางจ้ามีการตัวสกอร์ปีกระทรวงสขาบยาเติมเติมแต่ดองเปล่าได้จำนกจัดได้สมบัติเพียบอาการได้ชื่อจกจับนั่นคือบางเปล่าเจียแต่ดอง52 តាខ្ញុំទៅតែជាវទេដល់ពេលដែលប្រើ3ថ្ងៃហើយស្លាករបស់ខ្ញុំនេះបត់បានហើយចង្កេះរបស់ខ្ញុំដែលធ្លាប់ពីមុនងើបឡើងក៏ច្រត់ផងអីផងក៏ស្រួលអាបោះដៃផុតនេះក៏ស្រួលជាតិអាស៊ីតក៏បាត់គឺពិតជាល្អមែនទែនเล็บបានតែ3 4ថ្ងៃវាអាចបាត់ឈឺដៃឈឺជើងកញ្ញាំដៃកញ្ញាំជើងអស់អាសិចហាមដៃហាមជើងហឹងដៃហឹងជើងណាឥឡូវនេះលេបអាហ្នឹងត្រូវពិតអត់បានលេបដូចខ្ញុំទៅអត់ខុសម្ដងទេអញ្ចឹងបងប្អូនយកទៅប្រើទៅសម្រាប់ដែលមានបញ្ហាសន្លាក់ឬក៏អាស៊ីតអីហ្នឹងគឺថាជាដូចគេបេះខ្ញុំលេបពិតជាពិតខ្ញុំនិយាយចាញ់ពីការពិតធ្លាប់ឈឺកលាក់ដៃកលាក់ជើងអីហ្នឹងបាត់អស់ហើយមកស្រួលហើយលើកបានស្រួលដើរបានស្រួលហើយចឹងឈឺដៃឈឺជើងឈឺសរសៃឈឺឲ្យគ្រប់កន្លែងហើយដើរក៏ចង់រួចដែរដល់ពេលខ្ញុំបានប្រើ5សង្តាទៅខ្ញុំបានដើរធ្វើការធម្មតាបានខ្ញុំបានប្រើនេះ50សង្តានេះខ្ញុំដើរបានស្រួលលេងចុកដៃលេងចុកជើងលេងចុកចកេះខ្ញុំបានធ្វើការងារស្រួលកញ្ញោដៃកញ្ញោជើងនេះវារឹងវាហើមតតែខ្ញុំប្រើថ្នាំអាសងតានេះទៅធូរច្រើនចាប់ដើមស្រក់ហើមហើយកញ្ញោដៃកញ្ញោជើងនឹងវាលេងរឹងខ្ញុំលាក្តាប់បានធម្មតាសម្រាប់ពុកម៉ែបងប្អូនដែលចង់បានគឺអាចទំនាក់ទំនងតាមលេខទូរស័ព្ទខាងលើនេះបានបាទអរគុណ